កិច្ចដោះបណ្ដាសាជូនដល់ព្រះអង្គគ្រប់ព្រះអង្គហើយហើយនឹងមានព្រះគោព្រះកែវ មិនជូននេះថ្វាយ ថ្វាយដល់ព្រះអង្គហើយសូមឲ្យដួងព្រលឹងព្រះអង្គជ័យវរ្ម័នយាងចេញ មកជួយអ្នកមោព្រះគោអរហង្គស្រុកមានចម្បាំងអរហង្គមគ្គមគ្គចាសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាកន្លែងព្រះអង្គជ័យវរ្ម័នទី2ពីជំនាន់សតវត្សអង្គរចេនឡាដើមនេះឲ្យសម្រាប់បងប្អូនរួចផុតទាំងអស់សូមឲ្យដួងព្រលឹងព្រះអង្គជ័យវរ្ម័នទី2យាងចេញដើម្បីជួយស្រោចស្រង់មហានគរត្រឡប់មកវិញនេះគឺជាកន្លែងដែលគេធ្វើគោរពថ្វាយដល់ព្រះអង្គជ័យវរ្ម័នទី2ហើយនិងបិតាមេដារបស់ទ្រង់បងប្អូនណាគឺខ្ញុំបានមកដល់ហើយនេះជាកន្លែងរបស់បិតាទ្រង់ឬក៏មេដាទ្រង់បីប្រាសាទនេះណាហើយព្រះអង្គនៅគង់កណ្ដាលចាប្រាសាទគាត់ធ្វើថ្វាយគោរពដល់ទីទេព ហ្នឹងមានប្រមេឃ ចា លក្ស្មីព្រះភគណេះព្រះវិស្ណុអី មកទទួលទាំងអស់អ្នកបងប្អូនសូមបងប្អូនមកទទួលនិមោទនបុណ្យស្មើស្មើគ្នាទទួលពរជ័យមានព្រះមេនិងខ្ញុំបានមកដល់ហើយសូមឲ្យព្រះអង្គដួងប្រលឹងរបស់ដូនតាខ្មែរទាំងអស់ដោយគ្រប់គ្រងដោយព្រះអង្គជ័យវរ្ម័នទី2ដែលជាស្ដេចចម្បាំងដែលជាអតិទេពដ៏អស្ចារ្យមហានគរខ្មែរទាំងអស់សូមទទួលនិមោទនាបុណ្យព្រលឹងដូនតាទាំងអស់ថ្ងៃនេះកូននិងព្រះមេបានមកដល់ហើយបានមកធ្វើកិច្ចដោះបណ្ដាសាជូនដល់ព្រះអង្គគ្រប់ព្រះអង្គហើយហើយនឹងមានព្រះគោព្រះកែវ មិនជូននេះថ្វាយ ថ្វាយដល់ព្រះអង្គហើយសូមឲ្យដួងព្រលឹងព្រះអង្គជ័យវរ្ម័នយាងចេញ មកជួយអ្នកមោព្រះគោអរហង្គស្រុកមានចម្បាំងអរហង្គមគ្គមគ្គអ្នកមោព្រះគោអរហង្គស្រុកមានចម្បាំងអរហង្គមគ្គមគ្គអ្នកមោព្រះគោអរហង្គស្រុកមានចម្បាំងអរហង្គមគ្គមគ្គអ្នកមោព្រះគោអរហង្គស្រុកមានចម្បាំងអរហង្គមគ្គមគ្គអ្នកមោព្រះគោអរហង្គស្រុកមានចម្បាំងអរហង្គមគ្គមគ្គអ្នកមោព្រះគោអរហង្គស្រុកមានចម្បាំងអរហង្គមគ្គមគ្គអ្នកមោព្រះគោអរហង្គស្រុកមានចម្បាំងអរហង្គមគ្គមគ្គ រួចផុតពីបណ្ដាសា សាធុសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះកូនដល់ហើយបានបួងសួងថ្វាយដល់ដួងព្រលឹងព្រះអង្គជ័យវរ្ម័នទី2និងឪពុកម្ដាយបិតាមេដារបស់ទ្រង់ហើយនឹងបារមីព្រះគោព្រះកែវនិងមហាសីរបស់ទ្រង់អឺទាំងពីរព្រះអង្គដែលដួងព្រលឹងនៅប្រទេសឡាវហើយនិងប្រទេសខ្មែរសូមឲ្យដួងព្រលឹងមហាសីទាំងពីរអង្គមកទទួលនិមោទនបុណ្យហើយនិងព្រះដួងព្រលឹងព្រះអង្គជ័យវរ្ម័នទី2សូមឲ្យព្រះអង្គមានឫទ្ធិដេចជះរុងរឿងត្រឡប់មកដើម្បីជួយស្រោចស្រង់នគរខ្មែរដួងព្រលឹងដូនតាទាំងអស់សូមទទួលអ្នកនិមោទនបុណ្យទាំងអស់គ្នាអរគុណច្រើនបងប្អូនហើយអ្នកគ្រូត្រូវទៅបន្តទៀតអញ្ចឹងអរគុណច្រើនអ្នកគ្រូមកធ្វើវីដេអូចែកម្លែកប៉ុណ្ណឹងណាបងប្អូនណាព្រោះគោលដៅរបស់អ្នកគ្រូធំគឺថ្ងៃនេះគឺបាន9កន្លែងហើយអ្នកគ្រូទៅកន្លែងកំពង់ធំនោះមួយទៀតប្រហែលជាយប់ហើយបងប្អូនអញ្ចឹងយប់ពេលខ្មល់ម៉ានក៏បានព្រោះអ្នកគ្រូត្រូវបំពេញកិច្ចក្នុងថ្ងៃនេះឲ្យគ្រប់ទាំងអស់អរគុណច្រើនបងប្អូនតាសួស្តីបងប្អូនចាអ្នកគ្រូមកឆ្លើយសំណួរអើយពីប្អូនស្រីដែលគាត់សួរខ្ញុំថាខ្ញុំអាចដឹងពីតួអង្គអ្នកមានបុណ្យអត់អញ្ចឹងណាចាហើយអ្នកគ្រូសូមឆ្លើយទៅវិញថាអ្នកគ្រូអត់ដឹងទេអ្នកគ្រូអត់ដឹងថាអ្នកមានបុណ្យនៅណាទេបងប្អូនចាព្រោះអ្នកគ្រូក៏ធ្វើធ្វើជូនផ្លូវក្នុងដូចគ្នាអ្នកគ្រូគាត់ថាជារូបមួយមកដើម្បីបំរើផ្លូវក្នុងចាគាត់ប្រើខ្ញុំទៅណាខ្ញុំទៅជួយគាត់នៅកន្លែងណាខ្ញុំទៅបំពេញឲ្យតួអង្គណានៅកន្លែងណាគឺអ្នកគ្រូទៅបែបហ្នឹងទេតែបើថាឲ្យអ្នកគ្រូដឹងពីអ្នកមានបុណ្យអ្នកគ្រូអត់ដឹងទេចាគ្រូសម្បករាល់ថ្ងៃគឺប្រណិប័តដើម្បីជួយផ្លូវក្នុងហើយអ្វីគ្រប់យ៉ាងគឺធ្វើជូនផ្លូវក្នុង ធ្វើតាមបែបផ្លូវក្នុងទាំងអស់អញ្ចឹងសួរអ្នកមានបុណ្យណាអ្នកគ្រូក៏មិនដឹងដែរចាព្រោះអ្នកគ្រូមិនមែនបិទភ្នែកមើលឃើញហើយក៏ទៅដឹងរឿងអីក្រៅគ្រប់យ៉ាងដែរព្រោះអ្នកគ្រូដឹងតែតាមយល់សពហ្នឹងតួអង្គណាគាត់ត្រូវយាងចេញគាត់ប្រើអ្នកគ្រូទៅកន្លែងនេះកន្លែងនោះអញ្ចឹងពេញឲ្យពួកគាត់អីចឹងទៅក៏ទៅអ្នកគ្រូទៅតាមគាត់ចឹងទៅដូចរឿងព្រះអង្គពឹសស្នុកាគាត់ថារៀបពេលពឹសស្នុកាឲ្យគាត់ទៀតគាត់ត្រូវយាងចេញអ្នកគ្រូធ្វើពិធីនឹងថ្វាយគាត់ទៀតទៅអញ្ចឹងណាហើយតួអង្គណាចេញនៅណាអ្នកមានបុណ្យចេញនៅណាអីនៅណាអ្នកគ្រូអត់ដឹងទេគាត់ថាពេលដែលតួអង្គណាដែលគាត់ត្រូវឲ្យអ្នកគ្រូធ្វើអីអ្នកគ្រូធ្វើនឹងតែប៉ុណ្ណោះហើយពួកអ្នកគ្រូជាសបកមួយដែលមកបំពេញឲ្យពួកគាត់ទេចាហើយបើថាឲ្យអ្នកគ្រូដឹងពីអ្នកមានបុណ្យអ្នកគ្រូអត់ដឹងទេចាអ្នកគ្រូឲ្យចម្លើយទៅប្អូនស្រីអញ្ចឹងទៅវិញណាចាព្រោះអ្នកគ្រូប្រៀបដូចជាគេហៅគេម៉ាស៊ីនមួយឬក៏ថាជារូបមួយដែលគាត់ប្រើហើយគាត់ឆាប់បានផលណាចាពេលដែលយើងទៅបំពេញឲ្យគាត់ហើយគាត់មានអានុភាពហើយគាត់អាចមានកម្លាំងកម្រើកបានអីចឹងទៅហើយដល់ពេលគាត់ទៅប្រើតួអង្គណាផ្សេងផ្សេងផ្សេងទៀតទៅបំពេញឲ្យគាត់ទៀតអីចឹងទៅព្រោះធម្មតាបងប្អូនត្រូវគិតថាសម្លមួយឆ្នាំងមិនមែនគ្រឿងមួយមុខហើយយើងបងស្លទៅឆ្ងាញ់ទេមិនមែនទេណាគឺត្រូវផ្សំគ្រឿងនេះគ្រឿងនោះខ្វះនេះខ្វះនោះចាដូចផ្លូវក្នុងដូចគ្នាគាត់ត្រូវការប្រើអ្នកចេះគាត់ត្រូវការអ្នកលះបង់ជាមួយនឹងគាត់ពិតប្រាកដចាដើម្បីគាត់ប្រើយើងទៅឆាប់បានផលណាដូចយើងរាល់ថ្ងៃអញ្ចឹងផ្លូវក្នុងរស់គាត់បែបម៉េចយើងនៅក្រៅដូចគ្នាបងប្អូនដូចរាល់ថ្ងៃភាកច្រើនគេត្រូវការតែអ្នកចេះប្រើហើយមិនអត់គេត្រូវការអ្នកអត់ចេះទេចាព្រោះវានៅបរៀននៅអីពិបាកទៀតអញ្ចឹងណាព្រោះចិត្តដល់ពេលវេលាអញ្ចឹងគាត់ទៅនិមិត្តអ្នកណាដែលគេប្រតិបត្តិបានដោយក្តីបរិសុទ្ធឃើញអ្នកខ្លះគាត់ទៅប្រតិបត្តិនៅបាតភ្នំអ្នកខ្លះគាត់ប្រតិបត្តិនៅកន្លែងនេះកន្លែងនោះអានឹងសាផ្លូវក្នុងប្រើតែបងប្អូនព្រោះដោយសារអីយើងធ្វើអីក៏ដោយក៏មិនមែនតែម្នាក់ឯងទៅរួចដែរយើងត្រូវការរួមដៃគ្នាចាសូម្បីតែមេតបក៏មានមេតបទាំង12អីសីក៏មានអីសី8ទិសព្រះអរហន្តក៏មាន9ទិសហើយទិសយើងក៏មាន10មែនអត់អញ្ចឹងទៅតែបារមីទាំង10នឹងមកជុំគ្នាដូចវាថាយើងខ្វះគ្រឿងនេះយើងត្រូវការគ្រឿងនេះមកបង់អញ្ចឹងណាចាដូចខ្វះប៊ីចេងស្ករអញ្ចឹងទៅអ្នកខ្លះគេកាន់ប៊ីចេងអ្នកខ្លះគេកាន់ស្ករអ្នកខ្លះគេកាន់អំបិលអញ្ចឹងទៅតួអង្គយើងប្រៀបអញ្ចឹងដូចគ្នាតាដូចខ្ញុំកាន់ខាងសាអញ្ចឹងទៅខ្ញុំកាន់ខាងសាមកចែកម្លែកបងប្អូនអញ្ចឹងទៅហើយដល់ពេលអញ្ចឹងពេលខ្ញុំថាឥឡូវតួអង្គគាត់ប្រាប់ថារៀបពីស្នុកាយគាត់ត្រូវយាងចេញខ្ញុំត្រៀបចំឲ្យគាត់ទៅហើយគាត់ទៅក្រងអ្នកណាគាត់ចេញនៅទិសណាក៏ខ្ញុំមិនដឹងខ្ញុំគ្រាន់តែថាខ្ញុំបំពេញឲ្យគាត់ហ្នឹងបែបហ្នឹងដល់ពេលខ្ញុំបំពេញឲ្យគាត់ចប់ហើយគាត់ទៅឲ្យតួអង្គណាទៅបំពេញឲ្យគាត់ស្អីផ្សេងទៀតដាវកបិតបថៅអីជារឿងរបស់គាត់ទៀតទៅចាអាហ្នឹងជាដួងព្រលឹងរបស់គាត់ទៅប្រើតាមិនមែនឲ្យតាយើងហ្នឹងជារូបស្នងសុបិនឃើញអីយើងបិទភ្នែកទៅឃើញអីគាត់មកអញ្ចឹងថាយើងជាតួអង្គហ្នឹងណាយើងមិនមែនទេយើងគ្រាន់តែថាគាត់ខ្ចីសបកយើងប្រើទេណាអត់មានដូចខ្ញុំអីតួអង្គចម្រុះហ្នឹងចម្រុះឲ្យសុតបងប្អូនតួអង្គណាត្រូវបជាតណាគឺទៅនឹងចម្រុះឲ្យសុតហើយដល់ពេលអើយគាត់ត្រូវប្រើតួអង្គណាទៅទៀតទៅហើយកុំច្រឡំខ្លួនឯងថាតួអង្គពនាងគ្រប់លក្ខតួអង្គពនាងគ្រប់លក្ខកន្លះប្រទេសអីចឹងទៅតួអង្គស្ដេចជ័យវរ្ម័នទី2ជ័យវរ្ម័នទី2ចង់100នាក់អីចឹងទៅតាមពិតមិនមែនទេបងប្អូនគឺដួងព្រលឹងអស់គាត់ទៅនិមិត្តដើម្បីឲ្យទៅបំពេញឲ្យគាត់ចាហើយសម្រាប់សបកពិតតួអង្គពិតគឺខ្លាំងណាស់ព្រោះគេនៅប្រតិបត្តិអាហ្នឹងមិនដឹងថាដល់ពេលអ្នកណាប្រតិបត្តិបានអ្នកណាគ្រប់បានអីបានគឺព្រះអង្គដួងព្រលឹងរបស់គាត់ទៅក្រងមួយមួយដើម្បីឲ្យមានរិទ្ធអាហ្នឹងខ្ញុំអត់ដឹងទេចា តែបើយើងរាល់ថ្ងៃគឺគាត់ប្រើទេចាហើយដូចខ្ញុំនិមិត្តឃើញតែខ្ញុំធ្វើតែបែបខ្ញុំអញ្ចឹងទៅចាខ្ញុំមានទៅប្រកាន់តួអង្គហើយប៉ុន្តែខ្ញុំដូចខ្ញុំមានចេះនិយាយអញ្ចឹងថាតួអង្គគឺចម្រុះតួអង្គណាប្រើខ្ញុំទៅតាមបំពេញឲ្យគាត់អញ្ចឹងទៅខ្ញុំមិនដឹងតួអង្គអីពិតប្រាកដទេរាល់ថ្ងៃពុទ្ធិសាខ្ញុំមកបំពេញឲ្យផ្លូវក្នុងអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ប្រកាន់តួអង្គមានតអញមានតឯងអីអាហ្នឹងខ្ញុំមិនដឹងទេអាហ្នឹងគេលោថាគេដឹងតួអង្គគេអីអាហ្នឹងក៏យើងមិនបន្ទោសដែរដោយសារអីគាត់ដឹងខ្លួនគាត់អញ្ចឹងណាតែបើសម្រាប់ខ្ញុំតួអង្គខ្ញុំសម្រាប់តែគេប្រើទេផ្លូវក្នុងប្រើទេចាអញ្ចឹងខ្ញុំអត់មានដឹងថាអ្នកមានបុណ្យនៅណាហើយមិនទេហ្នឹងហើយអញ្ចឹងឲ្យចម្លើយទៅប្អូនស្រីប៉ុណ្ណឹងឲ្យអស់ការសង្ស័យចាហើយបើតួអង្គបរិសុទ្ធដែលថាគាត់ដឹងពីកលៈទេសៈគឺចេញមកមានតែក្តីស្រឡាញ់មានតែក្តីសន្តោសអត់មានប្រកាន់បពុទេអត់មានចេញមកអញមានតែអញអាហ្នឹងគឺអត់ទេហើយចេញមកម្យ៉ាងទៀតគឺរិះគន់គ្នាគឺក៏អត់មានដែរចាគឺអត់មានទេគឺមានតែការនិយាយទៅមានតែក្តីស្រឡាញ់មានតែការព្រៀនបដៅមានតែការចែករំលែកឲ្យបងប្អូនដឹងពីធម៌អាដឹងពីហេតុនិងផលអាក្រក់ល្អតែប៉ុណ្្នឹងទេចាហើយសម្រាប់តួអង្គពិតប្រកបដែលគាត់ប្រតិបត្តិតាឥសីគាត់ប្រតិបត្តិនៅតាមកលៀតកន្លោះណាតាមបាតភ្នំណាភ្នំអីអាហ្នឹងក៏ខ្ញុំមិនដឹងព្រោះខ្ញុំពេញមកតង់ហ្នឹងខ្ញុំពេញមកថាឥឡូវខ្ញុំពេញទូនីតិបាយសីចក្រវាលខ្ញុំពេញឲ្យគាត់ហើយគាត់ចេញទៅក្រងអ្នកណាគាត់យាងចេញទៅជួយអ្នកណាគាត់ចេញទៅតួអង្គណាក៏ខ្ញុំអត់ដឹងព្រោះខ្ញុំបានមកពេញជូនគាត់ហ្នឹងអញ្ចឹងឯងហើយដូចគាត់តួអង្គណាគាត់យាងចេញរូបពិតដួងវិញ្ញាណពិតពេលហ្នឹងគឺគាត់ដឹងខ្លួនគាត់ទេខ្ញុំហ្នឹងខ្ញុំអត់ដឹងដែរចាអញ្ចឹងអរគុណច្រើនបងប្អូនចាអ្នកគ្រូមកចែកម្លែកបានប៉ុណ្ណឹងដោយសារអ្នកគ្រូក៏អត់ដឹងដែរហើយគ្រាន់តែថាយើងសាងតែអំពើល្អប្រតិបត្តិផ្លូវក្នុងមុនចូលគេងសូត្រធម៌ប្រតិបត្តិទៅហើយយើងគិតរឿងអ្វីល្អល្អហើយរកស៊ីបែបសុចរិតនៃសេចក្តីល្អទៅបានហើយនឹងគេហៅអ្នកមានបុណ្យអ្នកមានសិលហើយបងប្អូនណាចាកុំឲ្យយើងដឹងថាអាហ្នឹងអាក្រក់ហើយយើងទៅប្រព្រឹត្តអាហ្នឹងគេហៅអ្នកបាបហើយមិនមែនអ្នកមានបុណ្យទេចាអ្នកមានបុណ្យគឺធ្វើនៅសេចក្តីល្អហើយបុគ្គលណាក៏មានសិទ្ធិធ្វើបុណ្យចាហើយបុគ្គលណាក៏មានសិទ្ធិធ្វើបាបដែរគឺជាផលរបស់ខ្លួនណាមិនមែនយើងទៅបង្ខំគេបានទេព្រោះយើងកើតមកគឺសន្សំបុណ្យរៀងខ្លួនចាមិនបានមកប្រកាន់បពុហើយក៏មិនបានថាខ្ញុំអ្នកមានបុណ្យនេះអីដែរអញ្ចឹងអ្វីគ្រប់យ៉ាងគឺយើងសាមគ្គីគ្នាហើយសូមឲ្យរូបស្នងទាំងអស់ចេញមកដល់ពេលវេលានេះកុំរិះគន់គ្នាទៀតសូមឲ្យសាមគ្គីគ្នាឲ្យព្រោះបារមីយើងចេញហើយពួកបិសាចក៏វាបង្ហាញរិទ្ធដែរវាបង្ហាញរិទ្ធមកឃើញស្ដែងអ្នកខ្លះក៏ឃើញហើយអ្នកខ្លះក៏មិនទាន់ឃើញហើយឃើញហើយថាវាមានការស្លាប់ច្រើនដោយការឆាបឆេះនិងគ្រោះថ្នាក់ចរាចរណ៍គឺពួកមុនខ្មៅវាទាញដើម្បីទៅបំពេញវាអញ្ចឹងបានថាឲ្យបងប្អូនទាំងអស់រៀនធម៌ដើម្បីបំពេញទាំងអស់គ្នាកុំឲ្យផ្លូវបិសាចហ្នឹងវាទាញយើងបានចាថ្ងៃនេះអ្នកគ្រូមកចែករំលែកវីដេអូដល់បងប្អូនទាំងអស់គ្នាចាឲ្យបានដឹងថាទៅមុខនេះខ្ញុំគិតថាព្រះនាងនាគីនឹងយាងចេញដើម្បីមកជួយនគរខ្មែរដើម្បីមកជួយទឹកដីរបស់យើងណាហើយខ្ញុំមិនដឹងថាព្រះនាងនាគីហ្នឹងគាត់គឺជាខ្មែរឬក៏គាត់ជាអីខ្ញុំអត់ដឹងទេតែខ្ញុំមានអារម្មណ៍មួយថាដួងវិញ្ញាណរបស់គាត់ដូចជានៅឡាវនៅប្រទេសឡាវណាព្រោះពេលដែលខ្ញុំក្រងសម្លៀកបំពាក់នេះគឺខ្ញុំមានអារម្មណ៍មួយថាដូចជាមានព្រះនាងមួយអង្គកំពុងតែចង់មកក្រងខ្ញុំហើយថ្មីនេះគឺខ្ញុំយល់សពឃើញព្រះនាងនាគីដែលគាត់មកហើយគាត់បានហុចកញ្ចក់ទឹកយំឲ្យខ្ញុំគាត់ថាឲ្យខ្ញុំឆ្លុះបញ្ចាំងខ្លួនឯងអញ្ចឹងណាហើយខ្ញុំក៏បានឆ្លុះខ្លួនឯងមែនគឺខ្ញុំបានឆ្លុះខ្លួនឯងហ្នឹងគឺរូបរាងមុខមាត់របស់ខ្ញុំគឺពណ៌ខៀវចាហើយមានពាក់មកុដពណ៌ខៀវណាចាគឺឃើញតែមកកណាត់មុខឡើងលើឯងបងប្អូនគឺអត់ឃើញមកកណាត់ខ្លួនទេពួកកញ្ចក់នឹងទូច។ ចាហើយក៏ខ្ញុំចង់ដឹងពីប្រវត្តិខ្មែរយើងហើយខ្ញុំចង់ដឹងថាតើមានកញ្ចក់ទឹកនឹងមែនអត់ឬក៏មិនអីចឹងណាព្រោះខ្ញុំដឹងតែតាមយល់សពទេហើយបើថាឲ្យខ្ញុំដឹងសម័យនេះនេះអីគឺខ្ញុំអត់ដឹងទេបងប្អូនហើយខ្ញុំក៏ចង់ដឹងពីប្រវត្តិពនាងនាគីដែរតើពនាងនាគីគាត់នៅកន្លែងណាខ្ញុំគិតថាបងប្អូនគ្រូបាអាចារ្យទាំងអស់ដែលគាត់មានរូបប្រស្នងដែលគាត់វ័យចាស់ចាស់ដែលគាត់បានដឹងគាត់អាចចែករំលែកប្រាប់ខ្ញុំបាននៅតាម TikTok ក៏បានឬក៏អាច chat private ជាមួយខ្ញុំក៏បានដោយសារពេលខ្លះខ្ញុំចង់ដឹងព្រោះខ្ញុំនិមិត្តឃើញគាត់3ដងហើយព្រះនឹងនាគីហ្នឹងណាព្រោះខ្ញុំធ្លាប់បានទៅក្រងសម្លៀកបំពាក់ដែលខ្ញុំទៅធ្វើគឺមួយសាហើយម្សិលថ្ងៃនេះគឺខ្ញុំនិមិត្តឃើញគាត់ទៀតថាគាត់ហ្នឹងមកុដរបស់គាត់បងប្អូនមកុដរបស់គាត់ហ្នឹងគឺមានសញ្ញាលេខ1 2ដើមហើយនឹងមាននាគហ្នឹងគឺមកុដគាត់ពណ៌សនាគហ្នឹងណាចាគឺធ្វើមកគឺទល់មុខគ្នាហើយកដាលគឺមានលេខ1ហើយគាត់មានក្រងសម្លៀកបំពាក់របស់គាត់គឺស្បៃពណ៌សហ្នឹងមកឯងចាហើយសម្លៀកបំពាក់គាត់មកកណាត់ខ្លួននេះហើយស្បៃរបស់គាត់ហ្នឹងគឺដូចក្នុងខាងក្រៅហ្នឹងតែខុសគ្នាបន្តិចបន្តួចទេបងប្អូនហើយឃើញរូបគាត់គឺស្អាតខ្លាំងណាស់ហើយគាត់បានដោះមកុដនោះយកមកឲ្យខ្ញុំពាក់គាត់យកមកពាក់ឲ្យខ្ញុំមកុដហ្នឹងណាចាយកមកពាក់ឲ្យខ្ញុំហើយគាត់ឲ្យកញ្ចក់ទឹកឲ្យខ្ញុំឆ្លោះខ្លួនឯងប៉ុន្តែមិនមុខដូចគាត់ទេគឺខ្ញុំទៅបែកទៅជាពណ៌ខៀវវិញមុខខ្ញុំណាពាក់មកុដដែរតែពណ៌ខៀវចាប៉ុន្តែនាគនឹងដូចគ្នាអញ្ចឹងពេលខ្ញុំចង់ដឹងថាតើដួងព្រលឹងគាត់នៅទីណាកន្លែងណាសម្រាប់ព្រោះខ្ញុំអត់ដឹងទេហើយឬក៏ត្រូវដល់ពេលដែលគាត់ត្រូវយាងចេញព្រោះខ្ញុំគ្រាន់តែតំណាងមួយដែលជាសារមួយដែលមកប្រាប់បងប្អូនទាំងអស់គ្នាទេឬក៏ថាតួអង្គព្រះនាងនាគីត្រូវយាងចេញចាតែមិនមែនជាខ្ញុំទេណាព្រោះខ្ញុំគ្រាន់តែដឹងគេថាដូចខ្ញុំគឺជាសារព័ត៌មានមួយដែលថាគាត់ត្រូវយាងចេញឲ្យខ្ញុំដឹងចឹងទេហើយមកប្រាប់បងប្អូនទាំងអស់គ្នាទេសម្រាប់តួអង្គគាត់ទៅក្រងតួអង្គប្រស្នងណាឯប្រស្នងណាខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំក៏មកម្លែកបងប្អូនថាតួអង្គព្រះនាងនាគីនឹងត្រូវយាងចេញហើយពេលដែលខ្ញុំក្រងសម្លៀកបំពាក់នេះខ្ញុំមានអារម្មណ៍ថាខ្ញុំអញញ័រមានអារម្មណ៍មួយថាញ័រទ្រូងវាថាដូចចង់រឹងធ្គាមដូចវាថាគាត់ចង់នៅក្បែរយើងឬក៏មិនអីចឹងណាដែលបានខ្ញុំក្រងសម្លៀកបំពាក់ហើយមានអារម្មណ៍ហេតុបែបហ្នឹងណាបងប្អូនណាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់ជួយស្រាវជ្រាវពីប្រវត្តិរបស់គាត់ចាក្រែងគាត់ត្រូវយាងចេញដើម្បីជួយមហានគរខ្មែរយើងអញ្ចឹងណាចានេះគឺការរឿងផ្លូវក្នុងចាព្រោះបើសិនជាបងប្អូនមិនថាស្រីប្រុសគ្រូបាអាចារ្យអីបែរមានរូបប្រស្នងពាក់ព័ន្ធដែលគាត់អាចដឹងណាចាហើយបើសិនជាមានបងស្រីបងប្រុសណាដែលគាត់មានរូបប្រស្នងព្រះនាងនាគីគាត់ខំប្រតិបត្តិឲ្យមែនតែនព្រោះគាត់ត្រូវយាងចេញណាគាត់អាចយាងចេញទៅក្រងអ្នកណាតួអង្គណាខ្ញុំមិនដឹងទេព្រោះដួងព្រលឹងគាត់កំពុងតែវល់រអ្នកស្នងហើយអានេះខ្ញុំប្រណមកប្រាប់បងប្អូនចាអញ្ចឹងគាត់ត្រូវរកតួអង្គបរិសុទ្ធចាដើម្បីគាត់យាងចេញមកក្រងណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ជឿបងប្អូនណាគាត់មិនជឿខ្ញុំមិនដឹងទេនេះសម្រាប់ព្រោះអីខ្ញុំក្រងសម្លៀកបំពាក់នេះខ្ញុំមានអារម្មណ៍មួយថាដូចជាគាត់នៅក្បែរខ្ញុំតែគ្រាន់តែថាខ្ញុំមើលមិនឃើញប៉ុន្តែខ្ញុំព្រឺសម្បុរហើយខ្ញុំញ័រពេលដែលខ្ញុំនិយាយតាក់ទងដល់គាត់គឺខ្ញុំបាត់ញ័រអញ្ចឹងខ្ញុំគិតថាខ្ញុំប៉ះដួងវិញ្ញាណគាត់ត្រូវឬក៏ខ្ញុំគិតថាដួងវិញ្ញាណគាត់នៅប្រទេសឡាវឬក៏គាត់ត្រូវយាងចេញមកហើយដោយសារខ្ញុំបានដីពីប្រទេសឡាវមកហើយចាដើម្បីខ្ញុំធ្វើកិច្ចមានដួងវិញ្ញាណដែលគេចាប់ចងគាត់ដែលគាត់ជាប់ជំពាក់ដែលគាត់មានបញ្ហាអីដែលគាត់ឲ្យខ្ញុំត្រូវជួយគឺខ្ញុំនឹងធ្វើពិធីតាមហ្នឹងព្រោះខ្ញុំមិនទាន់បានទៅដល់ឡាវទេចាហើយក៏ខ្ញុំបានយកសម្លៀកបំពាក់ដែលជាប្រពៃណីរបស់ឡាវដើម្បីមកក្រងដើម្បីឲ្យដួងវិញ្ញាណរបស់គាត់ដែលមានទុក្ខលំបាកទាំងអស់ហ្នឹងគាត់អាចយាងចេញមកបានក៏គាត់អាចយាងចេញអញ្ចឹងណាហើយខ្ញុំគិតថាបងប្អូនទាំងអស់គ្នាដែលមានរូបប្រស្នងដែលមានពាក់ព័ន្ធគាត់ប្រតិបត្តិទាំងអស់គ្នាចាដើម្បីឲ្យតួអង្គធំគាត់យាងចេញណាដួងព្រលឹងដូនតារបស់យើងយាងចេញព្រោះឥឡូវនេះ យើងច្បោកច្បល់ខ្លាំងពពុះបិសាចវាចេញរាតត្បាតខ្លាំងណាស់ហើយដើម្បីបានជួយកូនខ្មែរយើងទាំងអស់គ្នាតបខ្មែរយើងហើយនឹងមហានគររបស់ព្រះអញ្ចឹងឲ្យបងប្អូនយើងជួយទាំងអស់គ្នាព្រោះពួកបិសាចវាទាញចូលសាហាវបងប្អូនឃើញខ្ញុំនិយាយហ៎ខ្ញុំនិមិត្តហើយក៏កើតឡើងស្ដែងច្រើនអញ្ចឹងបានខ្ញុំឲ្យបងប្អូនទាំងអស់មានធម៌មានអាក្នុងខ្លួននឹងឯងដើម្បីបារមីទាំងអស់គាត់យាងទៅជួយអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ដល់ពេលណាចាគាត់ប្រតិបត្តិធម៌ហើយខ្ញុំចង់ចេះធម៌ឡាវសម្រាប់បងប្អូនណាចេះធម៌ឡាវអាចចែកលេខអ្នកគ្រូផងព្រោះអ្នកគ្រូចង់ចេះគ្រប់នេះទាំងអស់តែម្ដងណាចង់ចេះធម៌គ្រប់ទាំងអស់ចាហើយដើម្បីជួយដួងព្រលឹងទាំងអស់ឲ្យគាត់យាងចេញចាអញ្ចឹងអ្នកគ្រូមកចែកម្លែកវីដេអូប៉ុណ្ណឹងណាបងប្អូនណាហើយសម្រាប់បងប្អូនណាដែលជឿបងប្អូនណាមិនជឿខ្ញុំមិនដឹងទេតាបងប្អូនឥឡូវអ្នកគ្រូមកបន្តបន្តិចទៀតនិយាយពីអភូតហេតុពីព្រឹកមិញដែលនិយាយពីប្រម៉ែកាលីហើយនេះក៏ប្រហែលជាកណ្ដឹងព្រះទាំងអស់បងប្អូនឃើញក្នុងមើលក្នុងរឿងឃើញជួងឯពេលដែលចូលទៅប្រឡ័យព្រះសិវៈចូលអីមិនមានជួងព្រះអង្គមានជួងប្រម៉ែដើម្បីដូចរបៀបថាយើងដេកលក់គេទូងស្គរមើលឃើញលោកពេលម៉ោង4ឡើងខែប្រជុំអីមិនលោកឡើងទូងស្គរហៅហ្នឹងតំណាងដូចគ្នាតំណាងបងប្អូនលឺព្រោះខ្លាំងមែនទែនព្រោះខ្លាំងហើយនិយាយពីអភូតហេតុព្រឹកមិញហ្នឹងគឺអ្នកគ្រូដើររពេញផ្សារទាំងអស់អត់មានទេអត់មានគេថាគេអត់ដែរស្គាល់ប្រម៉ែកាលីមិនអីមិនទេហើយអត់ដែរមានដល់ពេលហើយអញ្ចឹងខ្ញុំក៏ដើររខ្ញុំឃើញកន្លែងហ្នឹងសិតតែព្រះទីទេពទាំងអស់ឃើញតែគេតាំងសិតតែព្រះទីទេពទាំងអស់មែនអត់ចាហើយសិតតែវត្ថុបុរាណសិតតែស្ពាន់ទាំងអស់ហ្មងសិតតែស្ពាន់សិតដល់ពេលខ្ញុំដើរស្លឹងមើលអ្នកលោកគេថាអត់មានទេរូបហ្នឹងដល់ពេលហើយអញ្ចឹងដល់ខ្ញុំស្លឹងវិញខ្ញុំឃើញក្លេកទៅឃើញនោះខ្ញុំឃើញលើកមកមានតែមួយអង្គហ្នឹងមានតែមួយអង្គនៃគុតបងប្អូនខ្ញុំថាបើសិនជាពូពេលគេឆ្លើយថាអត់អស់គ្រប់កន្លែងហ្នឹងនៅសល់តែកន្លែងហ្នឹងមួយចុងក្រោយខ្ញុំថាបើប្រម៉ែឲ្យខ្ញុំមករប្រម៉ែហើយប្រម៉ែត្រូវតែមានសល់តែមួយអង្គហ្នឹងបងប្អូនថាខ្ញុំក៏លេចឃើញក៏ខ្ញុំថាអញ្ចឹងទៅក៏អ្នកលក់ថាហេតុតែជាម៉េចហេតុជាអើយម្ចាស់គេហេតុតែម្ចាស់គេក៏លេចទៅឃើញហ្មងហើយឯងដើររចង់ងាប់អត់ឃើញសោះអ្នកលក់អត់ដឹងថាមានលីងអ្នកលក់អត់ដឹងថាមានព្រះម៉ែកាលីហ្នឹងឯណាដល់ពេលខ្ញុំទៅលក់ដែរថាហ្នឹងហើយគាត់ថាគាត់អត់ដឹងទេហើយគាត់ថាគាត់ទៅសើខ្ញុំគាត់ថាប៉ិនមើលម៉េះដល់ពេលអញ្ចឹងខ្ញុំបួងសួងអញ្ចឹងបានបងប្អូនដល់ពេលហើយក៏ទៅអង្គុយកន្លែងតូបចាស់ចុងក្រោយមុនគេនឹងទៀតទៅអង្គុយក៏ឃើញកណ្ដឹងហ្នឹងហើយអត់ដឹងថាជាស្អីទេវាចម្លែកជាងគេជាងឯងព្រោះកណ្ដឹងបើខ្ញុំអត់ដែរឃើញកណ្ដឹងអញ្ចឹងផងហ្នឹងហើយវាមានរូបតម្រៃមានអីមាននេះអញ្ចឹងណាដល់ពេលអញ្ចឹងក៏ខ្ញុំទៅចាប់មើលខ្ញុំថានេះចានេះស្អីគេគាត់ថាហ្នឹងកណ្ដឹងតែកណ្ដឹងអីមានតម្រៃមានអីនេះចឹងកម្រមានណាមានតែមួយហ្នឹងទេអត់មានចាហើយគាត់ថាកណ្ដឹងហ្នឹងអត់មានទេមានតែមួយហ្នឹងទេហើយស្ពាន់សុតទៀតហើយទៅគាត់ថាបើចឯងចង់បានយកទៅដល់ពេលខ្ញុំគោះវាព្រោះហើយខ្ញុំថាលឺសូរចម្លែកហើយវាព្រឺសម្បុរបាសរោមខ្ញាក់អញ្ចឹងណាដល់ពេលខ្ញុំថាហើយមានដួងវិញ្ញាណមិនធម្មតាទេដល់ពេលអញ្ចឹងអ្នកលក់ថាចែមានតែមួយហ្នឹងទេបើចឯងចង់បានយកទៅអញ្ចឹងណាហើយក៏ខ្ញុំហ្នឹងអង្គុយដូចមានអីមកប្រាក់ខ្ញុំថាអញ្ចឹងអត់មានមើលក្នុងយល់សពទេអីក្នុងយល់សពខ្ញុំហ្នឹងខ្ញុំឃើញបងប្អូនរូបរាងហ្នឹងមកទាំងអស់ធ្លាក់ច្បាក់មកពីលើមេឃតាក់ឃើញធ្លាក់ច្បាក់មកពីលើមេឃតាក់ហ្នឹងគឺជាជួងហ្នឹងមកគ្របដណ្ដងព្រះយលឹងព្រះយោនីហ្នឹងណាព្រោះក្នុងសុបិនរបស់ខ្ញុំហ្នឹងខ្ញុំឃើញខ្មែរយើងណាខ្មែរយើងខ្ញុំមិនដឹងថាពីនេះមកទេពីដើមមកឬក៏អីមកក្នុងនិមិត្តរបស់ខ្ញុំហ្នឹងណាថាខ្មែរយើងហ្នឹងពួកបរទេសទាំងអស់ហ្នឹងគេថាយកដួងព្រលឹងហ្នឹងទាំងអស់មកឲ្យគ្រប់ចំនួនរបស់គេគុំគ្នាឲ្យគ្រប់ចូលគ្នាហើយឲ្យគ្រប់ដៃជើងឲ្យគ្រប់អ្វីដែលជាគេហៅថាពេញលេញរបស់គេតម្លៃប្រហែលក៏គេហ៊ានទិញដែរស្រាប់ដល់ពេលហើយអញ្ចឹងក៏ព្រលឹងខ្ញុំហ្នឹងខ្ញុំថាបើមិនអញ្ចឹងបើមិនអញ្ចឹងហើយដល់ពេលខ្ញុំឃើញខ្មែរយើងប្រឹងតរ ត្រទៅអាខ្លះបានយោនីណាខ្លះបាននៅព្រះលឹងហ្នឹងខ្លះទៀតក៏បានអាត្បាល់អាដូចត្បាល់កិនម្សៅយើងហ៎បងប្អូនអាយើងលើកដាក់ត្បាល់កិនម្សៅហើយយកមកដាក់គេយកមកដាក់ប្រគុំចូលគ្នាហ្នឹងហើយតែគ្រាន់តែថាព្រះយោនីហើយនឹងព្រះលឹងហ្នឹងពេលដែលដាក់ផ្សារភ្ជាប់ចូលគ្នាដាក់ចូលគ្នាហ្នឹងណាគឺមានពលឺចេញពេជ្រចែងចាំងចេញមកពីព្រះយលឹងហ្នឹងពីព្រះយោនីហ្នឹងមកតែម្ដងក្នុងនិមិត្តខ្ញុំហ្នឹងណាដល់ពេលមានចេញត្បូងពេជ្រក្រហមក្រហមអាត្បូងពីដើមយើងហ៎បងប្អូនប៉ុនមេដៃហ្នឹងចេញមកពីព្រះយលឹងហ្នឹងណាហើយនឹងព្រះយោនីហ្នឹងណាពេលផ្សារខំជាប់ចូលគ្នាតែម្ដងសាក់ដល់ពេលហើយអញ្ចឹងទៅគេថានោះចេញពលឺហើយចេញអីហើយអញ្ចឹងណាពួកបរទេសទាំងអស់ហ្នឹងក៏គេមកយកគេតថ្លៃយកគេតថ្លៃណាគេតថ្លៃគេថាខ្មែរយើងដែលគេកោះដែលគេយកទៅលក់ហ្នឹងលក់ប្រមាណគេប្រមាណក៏គេទិញយកដែរសាក់ដល់ពេលហើយអញ្ចឹងទៅអ្នកប្រមាណអ្នកដែលជាខ្មែរជនជាតិយើងហ្នឹងគេថាគេប្រគំគ្នាអស់ហើយពួកទាំងអស់ហ្នឹងទិញយកទៅគឺគេលក់តម្លៃ50000ដុល្លារគេលក់ក្នុងសពខ្ញុំហ្នឹងដល់ពេលខ្ញុំហ្នឹងអង្គុយខ្ញុំថាព្រលឹងខ្ញុំថាបើសិនជាគេយកទៅខ្មែរអញអស់លីងហើយមើលទៅអស់លីងមកគ្មានសល់អីទេអញ្ចឹងអញត្រូវវិធីកុហកខ្ញុំកុហកគេខ្ញុំទៅកុហកពួកបរទេសទាំងអស់ហ្នឹងហើយកុហកខ្មែរទាំងអស់ហ្នឹងថាបើសិនជាអ្នកណាហ៊ានយកព្រះនឹងចេញណាព្រោះមានពលឺពីព្រះអាទិត្យព្រះច័ន្ទមកហើយមានចេញពលឺមេឃដីទៀតដែលចេញមកអ្នកណាហ៊ានយកទៅលក់អ្នកហ្នឹងងាប់ទាំងអស់អត់មានអ្នកណារស់ទេហើយប្រទេសណាក៏លាយអស់ដែរហ៊ានទៅយកចេញពីប្រទេសខ្មែរខ្ញុំពលឺខ្ញុំទៅកុហកគេអញ្ចឹងណាហើយតែកុហកហ្នឹងអត់ដឹងអីទេស្រាប់តែដល់ពេលអញ្ចឹងទៅថាខ្ញុំកុហកហើយខ្ញុំក៏បួងសួងម្នាក់ឯងខ្ញុំថាព្រះអង្គអើយបើសិនជាកូនចៅកុហកគេហើយកូនចៅចង់ឲ្យរបស់ព្រះជាម្ចាស់ហ្នឹងកុំធ្វើបាបកូនកុំប្រកាន់កូនអីកូនចង់ឲ្យនៅស្រុកខ្មែរក៏អត់ចង់ឲ្យទៅណាទេដល់ពេលហើយអញ្ចឹងបងប្អូនហើយសាប់ពលឺចេញមកពីលើមេឃចេញមកពីលើមេឃបងប្អូនចេញមកចាំងចំលើខ្ញុំហ្នឹងហ្មងចេញមកគ្រប់ដណ្ដប់ខ្ញុំទាំងអស់គ្រប់ដណ្ដប់ខ្ញុំហើយក៏ដួងព្រលឹង3000ហ្នឹងចេញត្បូងអាត្បូងក្រហមក្រហមអាត្បូងកទឹមបងប្អូនចេញមកសិតត្បូងពេជ្រស្រោបមាសមកឲ្យសាប់ធ្លាក់មកលើដៃខ្ញុំហ្នឹងថាខ្ញុំរើសយកខ្ញុំថាខ្ញុំយកទៅទុកទាំងអស់អត់ឲ្យអ្នកណាយកទៅលក់ទេហើយត្បូងគ្រប់ពណ៌ផ្សេងផ្សេងទៀតតែខ្ញុំរើសយកទៅពណ៌ក្រហមទុកឯងដល់ពេលអញ្ចឹងខ្ញុំរើសយកទៅទុកខ្ញុំថាទុកចែកកូនចៅទុកចែកបងប្អូនខ្មែរឲ្យស្គាល់អញ្ចឹងណាដល់ពេលខ្ញុំរើសទុកដល់ពេលហើយអញ្ចឹងទៅក៏ព្រលឹង3000ហ្នឹងពូតចូលគ្នាហើយក៏មាននេះមានកម្របហ្នឹងធ្លាក់មកពីលើមេឃមានចង្វាក់តគ្នាចេញមកឡើងប៉ុនកដៃធ្លាក់មកអញ្ចឹងតចង្វាក់ហ្នឹងធ្លាក់ខ្សែចង្វាក់ហ្នឹងធ្លាក់មកពីលើមេឃតភ្ជាប់មកពីលើមេឃយកមកគ្របលឹងហ្នឹងបងប្អូនយកមកគ្របព្រះលឹងហ្នឹងក៏មូទៅចេញទៅជាអណ្ដូងទឹកអណ្ដូងគេជីកយើងដាក់លូទៅក្រោមចេញជាដងទឹកទៅរាប់ពាន់ម៉ែត្រហើយចេញទឹកមកឡងថ្លាចេញមកទឹកអង្សាឲ្យខ្ញុំឲ្យមានអាត្បាល់រៀងហូរដូចព្រះយនីហ្នឹងហូរមកអញ្ចឹងខ្ញុំថាមិនបានទៅជាអញ្ចឹងវិញគេថាទឹកហ្នឹងគឺចិញ្ចឹមមនុស្សទាំងពិភពលោកអ្នកណាបានប្រោះព្រំទឹកហ្នឹងអ្នកណាបានផឹកទឹកហ្នឹងគឺអ្នកមានបុណ្យអ្នកដែលអស់បាបអស់អីអញ្ចឹងណាដល់ពេលឲ្យខ្ញុំហ្នឹងខ្ញុំថាអញ្ចឹងអ្វីដែលអញកុហកគេហ្នឹងគឺជាការត្រឹមត្រូវហើយដើម្បីជួយខ្មែរខ្ញុំព្រលឹងខ្ញុំក៏និយាយអញ្ចឹងបងប្អូនណាសប្ដល់ពេលហើយមកបានប្រហែលថ្ងៃខ្ញុំក៏ដេកជាសពឃើញទៀតឃើញព្រះហនុមានឃើញអីសិនអ៊ូខុងសិនអីហ្នឹងថាលេងភ្លេងពិនពៀតលេងអីហ្នឹងឃើញរូបគ្រប់រូបភាពទាំងអស់ហើយឃើញព្រះសេវៈឃើញគ្រប់ព្រះអង្គទាំងអស់ឃើញនៅប្រាសាទមួយហ្នឹងណានៅប្រាសាទសិតតែមាសសិតតែពណ៌មាសទាំងអស់រូបព្រះទាំងអស់សិតតែមាសទាំងអស់ដល់ពេលហើយអញ្ចឹងទៅឃើញហ្នឹងក៏ខ្ញុំហ្នឹងក៏ទៅប៉ះខ្ញុំថាខ្ញុំគេថាបើខ្ញុំចង់បានសុខចង់បានសម្រេចគ្រប់រឿងឲ្យខ្ញុំហ្នឹងទៅបន់ស្រន់នៅកន្លែងពេទ្យប៉ុន្តែខ្ញុំមើលកន្លែងពេទ្យហ្នឹងវាដូចជាវាំងខ្ញុំថាកន្លែងហ្នឹងដូចវាំងតែមិនបានទៅជាវត្តហើយមានពេទ្យហើយឲ្យទៅឲ្យធូបកន្លែងហ្នឹងឲ្យទៅបួងសួងកន្លែងហ្នឹងប៉ុន្តែខ្ញុំទៅដល់កន្លែងហ្នឹងគឺមានភ្លេងពិនពៀតពិនអីគេលេងថ្វាយហើយថាដួងវិញ្ញាណដែលរូបចម្លាក់ហ្នឹងកម្រើកមានវិញ្ញាណទាំងអស់ដើរបានឯបានមកជួបជុំគ្នាគូអញ្ចឹងអោបគ្នានឹកគ្នាដូចមិនដែលបានជួបគ្នាសោះដូចហនុមានគាត់មានហនុមានញីមកដើរមកអោបគ្នាអញ្ចឹងណា ដល់ពេលហើយអញ្ចឹងទៅថាខ្ញុំហ្នឹងខ្ញុំសុំខ្ញុំថាបើសិនជាអញ្ចឹងមែនកូនមានទូនាទីដែលអាចជួយដល់ពុទ្ធសាសនាជួយដល់ខ្មែរជួយដល់នគរខ្មែរបាន កូនសុំភ្នែកទឹកតិចទឹកមាត់ទឹកពីព្រះសិវៈហើយខ្ញុំក៏ទាំងអែស្ពាល់ព្រះសិវៈខ្ញុំទាំងអែស្ពាល់ព្រះសិវៈបងប្អូនសាក់ដល់ពេលអញ្ចឹងក៏ចេញហនុមានមកចេញហនុមានណាពណ៌សទ្រង់គ្រឿងពណ៌សដូចស្ដាច់ចឹងចេញមកកាន់ទឹកអប់ដប់ឲ្យបាញ់ចូលភ្នែកខ្ញុំហ្នឹងបាញ់ចូលភ្នែកខ្ញុំខាងនេះមុនខាងស្ដាំមុនឲ្យខ្ញុំបែរទៅនេះដល់ពេលបាញ់មកខាងនេះបាញ់ហើយគាត់ឲ្យបាញ់ហើយគាត់ឲ្យខ្ញុំបើកភ្នែកគាត់ថាព្យាយាមវឹកហាត់តិចទៀតនឹងមើលឃើញហើយនឹងបានទទួលអ្វីគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាហើយប៉ុន្តែត្រូវយកវត្ថុដែលជាតំណាងរបស់នគរខ្មែរមានទាំងអស់ត្រូវមកដល់ដៃខ្ញុំទាំងអស់អញ្ចឹងបើខ្ញុំបានសម្រេចបងប្អូនសត្វដល់ពេលគាត់ប្រែកាឡាទៅជាព្រះសង្ឃព្រះសង្ឃឲ្យដើរខ្ញុំដើរឡើងតាមព្រះអង្គមកដើរឡើងតាមព្រះអង្គទៅក៏ខ្ញុំមើលទៅថាខ្ញុំចេញមកពី។